nè nè mình chấm nước nông thôn cái gì vậy thằng con đây dục khay nó mau với con sầm lạp sạp để triệt buồn máu rồi chân na ai ở dục khay cái nâng ban là dục khay vĩnh chẳng mà tàu tròn cái bánh cái sầm lạp tầng on ấy sắp tới chỉ kêu sầm rách rồi bỏ mà nó dục khay tầng on hay là tập hal thế này hal mà nó nâng đau cho ai mà tàu tròn đó viên mà tàu họ phải tròn ai nè bởi chẳng cái chuyện không đặc biệt đó cái sầm lạp không đặc biệt đó anh ấy chỉ hal rồi bọc cam rồi bọc hoàng khuôn bài dưới này dây trong tao nâng dương ăn cao tô sa ăn tôi chất đi thấy đấy ăn cao tung ăn tôi chất ăn chi ăn đằng ăn tam chặt ấy to thử mấy cam là bọc nhung lấy chuyện là tập họ là bọc nhung sang thì buồn màuฉัน ăn miên tập đằng phật đo tập la ca tập lý chặt là na ấy là na ăn rồiรู้บอกกูน่ะមានជំនឿក្នុងសាសនាពុទ្ធបើយើងអត់ជឿទេណានេះជន់អញឲ្យទៅចាប់វាដាក់គុកបង្កើនកម្មបន្តទៅទៀតយល់ទេយើងសាងកម្មយើងទទួលផលនៃកម្មអំពីយើងធ្វើវិជនបុណ្យហើយយើងទៅសាងកម្មបច្ចុប្បន្នសម្រាប់ជាតិក្រោយទៀតអញ្ចឹងមកអំពីយើងអត់ទាន់យល់អំពីពុទ្ធសាសនាឥឡូវយល់ហើយនៅហ៎giờ hay này cái hình dây thâu thế nhặt lon sẽ xuồng cho nó ăn mình được xuôi thế rồi sắp tầng óc cao tam hai tam bảy chạy cao của tam hai tam bảy chạy rồi lướt của tam hai tam bảy chạy cao trong lướt tam hai tam bảy chạy chia bằng to bằng trọt ắt chụp chân quạt đang chư cháo nên màu quạt thưa ca prang thế mỏm pi quạt biệt biển sạt ấy ta kỳ prang pro kia mấy cô chư từ quạt mình quạt biệt biển sạt thì chân mình nuôi dương á rồi chết từ tôi cầm hot là bọc luôn nâng bàn tay là tiền man ở bao tao đã bắt đầu khi nâng bàn tay là tiền đấy luôn anh chư từ bắt đầu khmoi luôn anh chư từ bắt đầu khmoi mai khmoi ơiอดบานเตนเปลี่ยนได้พรวยพรวบกลโยธอดจอมมันเดินจะหายไอ้สัตว์ต่างหลายสัตว์หายนี่กีไกแต่การยกพอมาพูดจะหายต่างอ๋อจะล้อมทอให้จะล้อมทอให้นั่งเรื่องจำเนื้อนะนี่จำเนื้อเนี่ยลุงยัยหวังอ่ะสัตว์สัตว์ตีใบอ่ะนำตีใบอ่ะเอ้ยกอดดิกรอละเฮงละหามใบตึงมาไปไอ้มาไปกอดเชื่อเราสิไอ้มาเพื่อจะได้ใช่ไอ้มาไปเจ้าจะได้ลุยไอ้คนพลายไอ้ประเดี๋ยวคนพลายมาไปไอ้มาไปตัวอาตเนียเตียนเนี่ยการเด็กส่วนสังสารตกหายของการบุญเห็นไหมคือยิงเจ็ดอ่ะประธานนี่กรรมก่อนทำไมประกรรมก่อนจะมาก่อนมาจูบกระไดก่อนจังกรรมก่อนจะมาจูบโกนก่อนจังชัตกรรมต้องอ๋อมาละให้การน้าใบยืมสกอลกรรมระบายยืมตัวยืมอัดรายการตัวประตูตัวเชื่อตัวได้จนนามันเนี้ยได้ช่วยตัวยืมมันเนี้ยสินี่เชื่อกรรมระบายล้วนบานและแต่พอจูบจังเกมพลานเกลลวยเกชะสไตล์จะพอระบายกรรมระบายยืมต้องอ๋อหายอมเปิดเกศเฟื่องมาเลยยืงคือจุดจำไม่ระบอกเกศเลยแต่ตัวพอขนมนานากุตกาวิญยืงแต่ตัวพอกรรมจ้ะเกสร้างจะบัวยืงดังไปสร้างกรรมระบอกเกศของไปจะบ้านนั่งเกยแต่ตัวแต่ขนมนานาคนเกศน่ะแต่ตัวของเกศยืงซอยพอนี่เอาเยอะแล้วนั่งจังน้ำแบบพดทำไมการน้ำใบยืงยืงจังตั้งยืงเป็นสิ่งใดโยธาเนี่ยทั่วละอ้อบานละอ้อเนี่ยทั่วกระบานละกระโดยเป็นปนละปูธาก็เลยยานาการิก็เลยยานังปาปการิจะปาปกันเนี่ยทั่วละอ้อบานละอ้อเนี่ยทั่วกระบานละกระเนี่ยสัพพิสัพพิปัจจตังเดียวอันยังวิสาวเทยี
សេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធវាស្រេចទៅលើខ្លួនឯងជាអ្នកដោះលាងមិនអាចញ៉ាំងជនដទៃឲ្យដោះលាងបានឡើយអញ្ចឹងណានេះអានឹងអញ្ចឹងមិនអាចញ៉ាំងជនដទៃដោះលាងបានឡើយណាគឺខ្លួនយើងទាំងអស់នៅខ្លួនយើងទាំងអស់ខ្លួនយើងទាំងអស់ខ្លួនយើងជាអ្នកធ្វើខ្លួនយើងអ្នកទទួលកាលណាបើយើងចឹងហើយអត់មានបញ្ហាទេដូចអង្គលមាឃើញទេទៅបិណ្ឌបាតស្រុកដបងខ្លះដុំដីខ្លះប្រកេះហូរឈាមលហាមបាតបែកលហែកចពោមិនបានបាយហើយបានផលអញ្ចឹងមកហើយធ្វើដំណើរទៅថ្វាយបង្គំព្រះដ៏មានភាពហើយពោលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ប្រោះមេត្តាប្រោះកលេចមើលទូប្រះបង្គំចពោក៏លហែកបាតក៏បែកប្រកេះក៏ឈាមព្រះពោលតបថាណែស្រំអង្គនេះស្រំសមណៈពាក្យស្រំណែស្រំគឺសមណៈហ្នឹងឯងឬថាណែសមណៈណែស្រំដូចគ្នាទេតើណែឯងទ្រាំបានទេបើសិនជាណែឯងអត់ទ្រាំទេឯងនឹងចុះទៅក្នុងមហានរកដ៏ជ្រាលជ្រៅរកទីបំផុតគ្មានបើសិនជាអ្នកទ្រាំបានអ្នកនឹងផុតទុក្ខអង្គលមាថាបបិទ្ធព្រះអង្គទូប្រាប់បង្គំខ្ញុំទ្រាំបាននេះជាកម្មរបស់ខ្ញុំព្រះអង្គហេពួកលោកសម្លាប់គេរាប់រយណោនេះជាលទ្ធផលរបស់លោកឲ្យក្នុងបច្ចុប្បន្នមិនចាំទៅអត់ឯណាទេផលហ្នឹងក៏ឲ្យក្នុងបច្ចុប្បន្នពួកលោកធ្វើប្រេណពៀននោះអញ្ចឹងត្រូវទទួលផលមុនណាយើងត្រូវទទួលផលមុនណាយើងត្រូវទទួលផលមុនយើកំមត់លឺស្រុកហ្នឹងគេហ៊ានធေါ်យកបាត់តិចតិចស្រុកហ្នឹងគេហ៊ានធေါ်នៅអង្គលមាលោកយកទៅបានលោកចេញអំពីព្រះដ៏មានវិភាកទៅសងំអង្គុយពេលភ្នែនចម្រើនមេត្តាធម៌សពទាំងឡាយដែលអាត្មាអញបានធ្វើហើយកន្លងមកសូមសពទាំងអស់នោះកុំឲ្យមានពៀននឹងគ្នាកុំឲ្យមានទុក្ខកុំឲ្យមានទោសឲ្យមានតែសេចក្តីសុខហើយរក្សាខ្លួនបានយ៉ាងនេះតទៅឃើញទេនេះលោកទៅនិយាយយ៉ាងវិញលោកអត់មានថានៅនេះសម្រាប់អញនៅនេះវាយក្បាលអញអានេះយាយនេះចោលដបងអញយាយនេះឲ្យដាក់បាតអញអត់ទេលោកអត់និយាយភាសានោះទេព្រោះភាសានោះគេហៅចងកំហឹងព្យាបាទនេះហេតុរបស់បាណាតិបាតទៀតហើយអញ្ចឹងលោកអត់មាននិយាយថាណាដើម្បីលោកថាសពសត្វទាំងអស់ដែលបានគប់បានប៉ះពាល់អាត្មាអញហើយសពសត្វទាំងអស់សូមបានសុខបានចម្រើនណែលោកផ្សាយចិត្តអញ្ចឹងទៅវិញអញ្ចឹងអង្គលមាដែលជាអ្នកជឿកម្មផលសុខបានសម្រេចប្រារហត្ថផលបរិបូរណ៍ដោយវិជ្ជា3មិនធម្មតានេះជំនឿនឹងជំនឿនឹងស្ដាប់តន់ណាស្ដាប់តន់ហើយនៅក្នុងសម័យព្រះមានតែថេរៈមួយអង្គទៀតនឹងនិយាយកាត់ចុះកុំឲ្យវែងពេកកាត់ស្រួលស្ដាប់យកចំចំណុចចំផលមកតែថេរៈមួយអង្គលោកទៅឆាន់ចង្ហាន់ផ្ទះជាងកែវមនីអស់12ឆ្នាំទៅឆាន់ចង្ហាន់កែវជាងកែវមនី12ឆ្នាំដល់ថ្ងៃហ្នឹងស្ដេចប្រទេសទីយកឲ្យគេយកកែវមនីមកឆ្នៃហើយគាត់ចិញ្ចឹមសត្វក្រៀលមួយជាងកែវមនីហ្នឹងហ
ហើយជាងកែមនេះកំពុងច្រាមសាច់ដល់កំពុងច្រាមសាច់ក៏ប្រឡាក់សិតឈាមយកកែមនេះដាក់នៅលើជើងសិនលាងដៃហើយសត្វគ្រាលហ្នឹងលេបផ្លែតបាត់ទៅហើយលោកមុនអង្គុយមើលហ្នឹងលោកគង់មើលហ្នឹងឃើញសត្វគ្រាលហ្នឹងលេងឯនោះមកវិញបាត់កែមនេះភ័យហ្មងព្រោះមិនឃើញអាណាមានតែខ្លួននឹងលោកដែលអញ្ចឹងចូលទៅសួរថាបបិទ្ធព្រះអង្គមានឃើញកែមនេះទេហើយលោកទៅនិយាយថាម៉េចដែលគេស្លាប់សត្វគ្រាលហ្នឹងមិនតតដឹងទេទីបំផុតជាងកែមនេះចាប់លោកចងបកេះរត់ហ្មងដើម្បីឆ្លើយព្រោះគ្មានជឿថាណាលួចទេក្រៅពីលោកប្រពន្ធវយ៉ាងណាក៏ដោយបថាអបងឲ្យឯងឲ្យកុំណែលោកយើងណាពី10ឆ្នាំដែរមានរឿងអីទេលោកមានសិលឆ្នាំមិនក៏ទៅធ្វើបាបលោកតែមិនលោកឯងក៏មកឯងកាងអញហៅតែកែមនុស្សគ្មានណាយកចែកពីលោកទេព្រោះមានតែគ្នាពីរនាក់រត់តទៅឈាមបាញ់ជ្រោចេញមកក្រៅរត់តដល់ស្រាប់ប៉ុណ្ណឹងលោកអត់ងាត់ឈាមហើយអត់ខំទៀតសត្វគ្រាលហ្នឹងក៏សត្វគ្រាលហ្នឹងមកឃើញឈាមបាញ់ជ្រោហ្នឹងផាប់ហើយនៅកំពុងតែខំផងចត់មកជើងងាប់តែនឿហ្នឹងឯងមិនខទី1ណាព្រះអង្គហ៊ានទៅអញ្ចឹងយើងចាច់ឲ្យធ្ងន់ចំទៅលើកម្មផលយើងគិតមើលទាំងអស់គ្នាយើងមកនេះអង្គុយថាបណ្ឌអប្រពុតឲ្យជួយខ្ញុំផងមិនអញ្ចឹងឥឡូវនេះគេជួយចិត្តបន់អញ្ចឹងគឺខាងបងឲ្យជួយខ្ញុំកណាទៅធ្វើមើលឲ្យកូនខ្ញុំកណាទីមានបានចាំខ្ញុំកណាហ្នឹងយកសទ្ធរដើមមកថ្វាយមកគូបងឬក៏សន្តិភាពមកពេលត្រូវទេអត់ត្រូវទេអត់ចំទេអត់តំណំទេវាយចំដោះជងទេកងនៅវាយចំអត់ព្រោះទេឲ្យតែវាយខុសដោះវាលសូម៉ាងអត់ព្រោះប្រយ័ត្នតែវាយចំដោះទៅលសូមុំវាចំទៅព្រោះយ៉ាងណាមិនជំនឿហ្នឹងប្រយ័ត្នចំដោះជងមិនប្រយ័ត្នចំឆាងអីទេណាឆាងនេះវាយចំដោះចំហល់យើងនឹកតែឃើញរឿងមិញអង្គលមានគេកំពុងយកយ៉ាងព្រះមិនកុំហោះទៅជួយទៅមិនអញ្ចឹងទៅព្រះនៅទេនៅតាគង់សរមាននៅឡើយតាមានជីវជននៅឡើយតាហើយដឹងគេវាយអង្គលមានទេថៃដឹងយើងដឹងហើយក៏ពុតហើយដឹងហើយមិនគុំទៅជួយនេះយើងគិតតែនឹងមែនទេដែលមុននឹងបន់មុនឲ្យធូបឲ្យព្រះជួយប្រពុតលើកប្រាប់ហើយលោកថាមនាលវិខោទាំងឡាយតថាគតក្រានតែជាអ្នកត្រាស់ដឹងធម៌ហើយត្រឹមតែជាអ្នកប្រាប់អ្នកឲ្យយល់អំពីរឿងទឹកក្នុងលោកប៉ុណ្ណឹងដែរនឹងប្រពុតជួយយើងហ្នឹងជួយត្រង់ប្រាប់យើងអំពីកម្មហើយនឹងផលអនាធ្វើដែលនឹងទទួលខុសត្រូវហើយកម្មឯងធ្វើឲ្យប្រពុតមហាអានខោអញ្ចឹងមានប្រពុតហ្នឹងមិនមែនប្រពុតទេនៅយកអំណាចមកប្រកសង្កត់នៅលើកម្មហើយនឹងផល10តននេះយើងកំពុងតែថាគិតប្រាំជាអ្នកប្រាប់ទេរឿងល្អខកលើអ្នករត់ដូចជាជាតែមនីហើយវិធរៈហ្នឹងអញ្ចឹងប្រពុតដឹងទេថេញដឹងកំពុងនៅវាយប្រពុតដឹងណាមិនបងហោះមកជួយទៅប្រពុតនៅមុខហើយជួយមិនប្រកម្មទាគេកម្មផលគេនឹងស្ដាប់ឲ្យតន់ណាកាលណាដែលយើងជឿទៅនឹងប្រកាសឲ្យมันអត់មានអីអរតនីថៃអរតនីខ្មែរបុរាណអីមកឲ្យពធមកសន្តិទេយល់ទេនេះយើងនិយាយនឹងដែលមានអរតនីថៃអរតនីខ្មែរអីមកសន្តិទេដែលមានទេ
thằng nào đây non thứ này nè thằng nào cắt cho đó cắt cho liên ọt ai sao thì thằng nào để khóc mình trắc khóc ọt giờ từng lọp ở cha từng lọp kêu bài cha ọt thì ọt giờ từng lọp thì giờ mà đặt trong cái thì khi giờ tớiจะไตรไปดอกสดๆตนาข้อตนาเทกัดจอดมากเข้าเจริญไทยฉันบ้านยืนอัดเมียนไอ้ตรงอัดเมียนไอ้ปลายข้าวปลายคอปลายรัตนีไอ้อัดเมียนใบใส่สาดคอระดับครูโตครูทมระดับเปรี้ยไอ้อัดตรงทุกไอ้ทุกมันเดินท่อแต่ทุกยืนมันขึ้นไอ้ของยังแฉได้จะใส่ยังเช็ดได้ด้วยใส่เอาว่าอัดไอ้ก็อัดไอ้ได้เสียได้พาไอ้ท้องสิ่งสองแต่ยืนปฏิบัติเกิดนั้นมันเกิดแต่ว่าไงสำคัญแต่ว่าไงตัดตัวนี่อย่างฮะมันเป็นความตรำนะยืนน่ะหน้าตาตัดตัวเนี่ยยืนน่ะมันยืนใช่อ่ะไอ้ขณะยังเชื่อแต่นังให้เวียบัดบางไอ้ขณะเชื่อแต่นังตัดจับไปตามเพราะบัดจุ่มเนื้อเต็งต่างอ่ะกระทายย้อนเสกจัดมันอ่ะกุมโอมอามอะไรจังเลยบัดไอ้มันจังอาจารย์น่ะบัดไอ้เจ๊เนี่ยเตะต่อจะมอจมูกเจ๊มันจะมอจมูกเหรอประหยัดจะมอจมูกแล้วตัวบองละบัวให้nơi non về môi trường muội ơi mình năm việc thấm về từ na bởi vì khóc một chấm đó khóc nằm tre hành chấm hồi xưa thở thấm nó thấm về từ na bong ơi bong mình là nó thuyền từ ấy thuyền sập tới từ khơi là ruột tre đã sôi được tay đưa được cha nó bong á hồi bong thấm nó thấm về từ na bangจับที่กับว่าติดน้องตัดลังกันเลยก็คือไอ้แหละแต่ก็ตัวนักทวนน่ะบางจะใส่จับจองสายแดงสังกนาเบียดเบียนนี่แต่นักตีเปลี่ยนนะจะดัดแปลงไปด้านน่ะนักตีอังนาใส่จับอริเชนนักเรียนไปนาตีนักตานักตานับให้ความเป็นบัวมาเยอะแต่นักตาแต่ชาวกรมมาโซรกายไม่ชาติไทยห่างกำแพงขนังตื้อหน้าตานะกำแพงความปรังเละบางเสียของใบมันในขนมวอนความปรังอัดใบอย่างนี้ยังไงมันบานพอไอ้มันสักชื่อข้อจะเลือกข้อเกิดข้อต้องออกยังเลือกกับที่จะได้ไม่ใช่ไหมใจเย็บไปก็จิตจับเจ้าเห็นไหมจับจับเนี่ยได้เลยดำไปไอ้เนาะดำไปเวียนเล่นไม่เวียนเวียนยอดสะอาดเอาได้เอาเตยจุดหัวตึ้งเงินสุดความฝันบัวมาเยอะสร้างแต่บ้าอะไรเย็บรับจิตจับเจ้าดำไปเอาเตยจุดหัวจับใจเย็บเจ้าปอนกรุปอนเจ้าปอนใส่จับปะเจ้าปอนอมอามเจ้าปอนเช่นน่ะให้กลมมือขึ้นเลยนั่นน่ะบองเอ้ยบองกลมห้าแล้วบอลน่ะสักทีอย่าหมักเสียเจ้าชิดแล้วบอกติเสียเจ้าเลยความคนเล็บบอกเสียเจ้าอย่างยังอ่ะจะรำบ้านขังมือมีไอ้น่ะเนาะแต่เราบอกจะเสียเจ้าเนี่ยวิสาขาบาสะชอบมันเป็นนี่มีขนาดจอนวิสาขาจะดับปอกเปรี้ยมันดามันเยอะๆคนรอกจำที่จำจะได้จอนที่มือเจอแบบนี้มันเซ็งเยอะจังหวะมันมือขึ้นมันเยอะให้มันมือขึ้นว่าไปดองขนาดเราได้ไกลกันบางเรียนเคยอาการะไฟกับไฟตรงใดนั่งหรือไม่บานจังไม่แยกของเรียนทำมาเป็นเนียที่เรียกกันออกรอดสมบัติต้องอ้อนบองกับคนไอ้เนียนยาไปต้องอ้อนบองสมโดดส่วนเตะไปหน้าไปบัวไอ้เจ้าจะดับคอแบบปวดหาไหม
แต่พูดถึงได้ที่ต้องสารวัตรอันนี้จังตกขังจัดจักคือสลับบอกต่อไปมาเป็นเลี้ยงใส่กลมดาวลูกได้เยอะกลมรุ่งน้อยขึ้นลึกกลมห้าบอกลูกได้ในลูกได้สังกัดสารบอกนั้นเชี่ยกลมรุ่งเชี่ยกลมห้าเชี่ยหลับบอกเพื่อตบด้วยตรงนี้ให้ยอมเอาซองยกเอาขนมจะเล็ดขนมอัดจะเล็ดเต้ขนมเลี้ยลูกได้จะบวมบนน้อยแล้วตักคอจับได้เลี้ยงโยนมองโยนคอทั้งอ่อนได้เลี้ยงไปจะบวมได้เห็นไหมชี้ไปเลยไอ้ถ่ายกี่จำเสียถ้าเอากี่ต่างอ้อไอ้จะบวมแล้วที่ใต้บนน่ะบิยังทำมาเป็นเลี้ยงนักบานอาราตะเพาสักขะบานาทีเนี่ยเคยเห็นเสียนะกระหับได้ต่างอ้อกี่ยอมมาเจ้าดันได้บานบนบานกับซอยจากทางระลงให้เรียกยืนเนี่ยจะเตือนมันใครตำนองจะเตือนเลยจ้าจ้องกับหาซอยจัดโสดมนซอยจัดเนี่ยจะเตือนมันใครตำนองบ้องจะเตือนกันนะขาดตีมือเคลื่อนจะสลับตะการระบายขาดตีตีเตือนมาตีเอานั่งเขียนพออะไรสิเตือนมาตียังมาเตือนนั่งคอนเชื่อจำนองได้ไกลใส่จัดเนี่ยแต่ยินเลยยังเอาลูกใส่จัดนั้นเชื่อจำนองได้ไกลใส่จัดมันแม่นเจ็บบ้านมันแม่นเจ็บกระสอบได้เชื่อจำนองได้นึกเด็กยังหาที่เจ้าคนเฮียยังลูกใส่จัดเอาทีมยืนละบอกที่tất cảยังมาแต่ทีมเล็กดังคนเล็กว่าจงเอาทีมยืนมันอะไรตรงดังคนนี่เชื่อจำนองได้มันแม่นบ้านมันแม่นกระสอบที่เนี่ยตัวนั่งอ่ะรีไอยืนก็มันแม่นแบบบัวได้อย่างเช่นก็ให้จนมาต้นเตาสัตว์นะพวนจำนองนองสัตว์นะรกตีนองสัตว์นะบำราสัตว์นะแบบตีแบบตัวนี้มันถึงจะถ่ายสัตว์เราเขาตุ้มในกรุ๊ปสีไฟตรีมันจะได้ว่าถ่ายสัตว์เราเขาตุ้มในปูสีไฟตรีที่จังเย่ปูยืนน่ะหนักบัวเนี่ยตุ้มในปูเสียเปียปอมจันดาวสีไฟตรีสีไฟตรีแล้วไม่จะได้ไหมจะไกลขนมยันมาในท่ายืนเก่าซ้อแต่ตรงปอมจันแต่ดาราในวัดไปจ้าจับดาวไปนั่นแน่จิตปุถศาสนาให้ประกาศเรื่องท้าเชื่อแต่ฟังน้องประพุทธศาสนาจับตัวไหนแม่ประพุทธเจ้าลูกปูเราก็ได้ลูกทาบกุลนั้นได้มันยืนจมนี่มันขึ้นไปจับเพราะมันเป็นให้ตับนักน้องศาสนาปากุติประพุทธเจ้าลูกทามันเป็นให้ตับนักน้องศาสนาปากุติเหมือนนี้บวกไกลศาสนาปากุติเรื่องนี้เราบ้างคือไอ้เตรียมกรอมจัดนะเตรียมเนาะบวช3 ไปแต่นำเอาบานกายจังจะบวชทำไงคือสลับไป3 ไปแต่ตาอัดบานกายบวชอัดบานทางตัวพ้องบวชแต่กายตาบวชบานบวชโยไอ้ตัวจ่ะมันฆ่าได้จังก็แต่ชอบที่ดำเจงมาคุ้มก็โยมาเส้นแต่ตีนเปรี้ยสลับแล้วก็ทาตัววิ่งไอ้บวช3 ไปแต่สลับแต่กายตางอบฮะขาดผมอัดไปยาวอัดบานกายต่อจำนวนนี้จำนวนขาดอัดจำนวนอยู่จังหวะไทยบ้านข้างกันนะตัวเจ็ดตัวไทยอยู่นั้นที่เจ็ดมันเมื่อเพียงกันนะนั่นเจ็ดตัวนี้ยืนเจ็ดอ่ะนั่นเจ็ดได้จังหวะที่ชาน้ำที่จำนวนนั้นบางเราตัววิ่งจะดับนำตนสักไอ้บานเพื่อใจเด็กกาวัดบาดเพื่อครูกรรมฐานเด็กคนอนุคนไอ้วางไปเยอะแบบที่อาจจะเยอะพ้องต้องเอาจีนในใจบังเวงก็เชื่อบุคคลแล้วมันสดับยืนกับน้อยคือยืนปราบดำใบกรอนใต้จินปราบทำเอาอยู่ทานเลยกระไดนี่อยู่ให้มันจะปราบเสียเลยจนการที่การไปจะขโมยหลักการจะตัดเปราะนะดังแต่เขายังเกิดแบบขนมฟองก็แต่มาไอ้มาออกคือไอ้เลยเฉินโดยเฉินไอ้เฉินมารู้จังอะไรจังมาตานะนี่สารพัดไอ้แล้วบังตลอดพวกสารพัดแทนน้องตาแต่ได้ไม่ไก่คืนนี้แต่เทียนแต่ลิไอ้เรื่องตัดแดนตัวอย่างนั้นlàไม่กล้าเพียงคืนนั้นเลยยิงได้ยาวแล้วบังตลอดไอ้ยืนจังได้นะยืนนั้นยืนเงินเจ้านังเต้เป็นอะไรยืนแต่การทางเชื่อที่ใหญ่เป็นลือโซ่ตัว
đừng mà mang chân cái tay đó đấy dần ấy mang tới chỉ làm lòng cặp đúng mà thế mà đó là lại nó chưa ăn bàn cải tê chân dưỡng sẽ là một bầy máu từ dương tới chịu dương tới chịu đâm bầy oi về tập tập tới đâm bầy xoay đó nếu nhẹ hành họ lực nông như khăn của na mà thiện chẳng xua đồng chia ông pi ca vô đăng vô riêng so với ông pi thì lực nông của na chẳng xua thà việc cha xuất hiện để pre theo chấm nương nắng tá lực nông Phật sát na nắng tá chưa dằn mấy để chưa chấm chưa trần nóng chưa trầm tới chưa nằm ỏi chưa hẹn đang bay vào tết tới thôi chạy cho bạn được mẹ hai nông phòng chẳng sống đầm nàng và sang mỏngคือថាឆ្លើយតបនឹងសំណួរនេះដើម្បីឲ្យបានយល់ថាតើព្រះអង្គចេះឬអត់សូមមុនរៀនពីម្សិលមិញគ្រូដល់នៅចាបានbây giờ ngày làm class đạp ăn class chăm là mình chăm class bây giờ thia đó là chưa cam đang phở bỏ cam bàn còn những người ông lấy là đói rồi đây còn nắng chia từ từ cam hình thòแต่ปันนั้นเป็นขึ้นเลยอะไรค้างดำนางดำเยยเลี้ยต่อเยยเลี้ยต่อเปะต่อการเสดอกตาจำเรียนนั่งชื่อแต่เลือไอ้แต่สมได้ใจมาอ่อยแก่ชบ้านนี่ตาอยากให้แบบศาสนาเนาะมันต้องเจอจริงในเวลานี้chưa rồi chồng nữ thiên như này và nắng chưa rồi chồng nữ chưa từ lúc tam mình phò đang ông tớ đã thưa tới thưa lõ cứ ban lõ thưa cọ cứ ban là cọ trong các hành cungព្រះធម្មទស្សនាជាទីសក្ការៈtrong các hành cungព្រះថេរៈអង្គរៈទាំងអស់និងលោកយាយលោកតាដែលជាសិលវ័នសិលវតីដែលមាននៅទីនៅក្នុងទីនេះតាមជាទីគោរពខ្ញុំរតនាបានស្ដាប់ព្រះគ្រូបានមានកិច្ចការវិសាលនឹងនិយាយអំពីធម៌ពីសធានេះបានន័យថាការជឿនៅក្នុងព្រះពុទ្ធសាសនានេះមាន4យ៉ាងគឺជឿនៅលើកម្មនិងផលនៃកម្មនិងជឿនៅលើការដែលឃើញអ្នកណាធ្វើអំពើអ្វីទទួលនៅអំពើនោះនិងជឿនៅលើព្រះញ្ញាត្រាស់ដឹងរបស់ព្រះតថាគតឬរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងជឿនោះជឿយ៉ាងម៉េចគឺថាជឿនៅលើកុសលនិងអកុសលអ្នកណាធ្វើជាកុសលហើយតែកម្មជាកម្មសនោះគឺជាកុសលហ្នឹងគឺអ្នកនោះបាននៅផលជាកុសលទៅវិញឧទាហរណ៍ថាឲ្យថាយើងធ្វើអំពើអ្វីមួយជាល្អជាបុណ្យដូច្នេះយើងត្រូវទទួលផលនោះជាបុណ្យមកវិញតែយើងធ្វើអំពើនោះជាអកុសលជាអំពើបាបមានការលួចប្លន់ឬក៏បៀតបៀននៃជីវិតសត្វឬក៏កើតនៅនិធនធម៌ឬក៏លួចកូនប្រពន្ធគេបានផលមកតាមអំពើដែលខ្លួនធ្វើបើយើងធ្វើអំពើល្អឧទាហរណ៍ដូចយើងធ្វើអំពើណាមួយដូច
mình được điên này chỉ vật chặt hai mình lụi trọc kì mình lụi công quân kì mình nghĩ gây chuyện họ rồi ta mình thấp nơi tập trường chuyện đài lúc dương là ban thao lọ một bên cái này mẹ nó thưa làm tư để cài lụi chầm lặng đấy sẵn mẹ nên là ban từ cài nên là ruộng sẽ cho từ cam bóp từ tha mẹ nên là ban như là dụ chỉ vật clay và biết biên sát khi mẹ nông lên thì như tràn chuyện đài để cho nên chia là lơ cam nâng phao này cam như là nam môi nó sư nâng tập tôi thì nâng dương bàn từ để cho nên là nông lục đi và dương chất làm tư cam nâng phao này cam cứ dương khuyên chất đây cả hai nâng là na khuyên bưa cặm lời dương cứ thay dương chuyện lấy dương tập tôi phao là bao dương thì chuyện một một hai nè na để khuyên trong tôi dương với người ta chuyện kháo rồi tập tôi cam phao để bao khuyên ta tôi đã được khuyên mình được này chia nâng lưới cam nâng phao này cam nâng cam là chuông làm phơi hai nè nông trai tay tập tôi đại khả chia nơi ta tra đang đọc bác ra sama samput chuyên cha chuyên chia yang mấy chia tha ra sama samput chuyên cha lục bác chia tra đang nơi thoa pro chẳng ní nên là na môi ai nâng gì về nhảy được rồi tôi bị cả bàn từ để này chuyên trai để chia thằng miên tất chia tra bàn tra đang nơi sạch chặt hoa men cứ thà sạch chặt hoa nó miên buồn giang người ta cho cái sạch thì một địa sạch này rồi cái sạch mẹ sạch cứ thà cho cái sạch giang na khác cứ ở đây là nọ cả chốc cứ phải ăn bán tra hai cứ sàn hai rồi nọ cả chốc nâng mẹ sạch cứ lấy cho nên mà biết tụng bài vật thọ là nó còn bài vật thọ chỉ làm đập để cái gì cả bài bản để tam tập phong với phát na chân dương tập xạ tổng hợp này nóคือtrời được nhỉ đập vô thầm ná cặp thầm nấm bầm dớ tục cái ca dọc bầm dọc như xanhแล้วสักทีมือคือสำนักสักทีในการพุทธศาสนาสำคัญบำพดตรองจำเนื้อนั่งจำเนื้อนั่งสำคัญนะปกติที่ถ้าใครได้เพิ่มบนคือบำพดในนองศาสนาเยอะคือสักทีนั้นดามจองกับสักทีตีเจาะตีเจียงเนาะสักทีจะปูจะสักทีจะมีวีแบบมีสักทีนั่งเตะสักทีเยอะตะไปเอาแผงอ่ะตัดกลองลงบ้านดอยสักทีว่าสักทีที่กลองลงอัดบานทีจำคอต่างอ้อได้อายประพัดเต็มมุกคือต่อแต่มีสักทีนั้นซื้อบานแต่บานvà sân chia khiên chấm lươn đi đâm tóc anh vòng toàn thế mình nghĩ pฏิบัติเลยเทการปฏิบัติสัตย์ใจไม่ฆ่าปฏิบัติเตะบ่จำเนื้อเขาให้คือไม่ฆ่าปฏิบัติเตะอ่ะคือปฏิบัติเขาต้องอ่านมันถือตัวอย่างอะไรนิยมปีเกี่ยวกับพระพุทธศาสนาโดยกำลังกรรมผลนั่งยึดเสียแบบพุทธกรรมผลไอ้วิสัยกรรมพรนั่นคือวิสัยระบบพุทธเนี่ยทำไมประเทศเชียงยืนทำไมอาบ้านได้คือแบบพุทธจนยืนตับในนั้นได้แต่จานนาเคยนั้นหายพอสมอนนั้นได้สามยืนแบบพุทธหายเสียเกี่ยวกับเทียนยืนทำไมปราบปัญโยมอยืนก็นำเหตุดับหมอเพื่อยืนอัดมีนามวยอาจประกาศในคอนบ้านสิว่าสัตย์เทียจะให้สัตย์เป็นเย็นหรอเย็นสัตย์ให้เรื่องปัจจันยังศึกษาเพียรหาสัมมาสัมพุทธยินเนี่ยจะเติมคำพรคือเมียนบาลัยมุทะสัมมาสัมพุทธยิน
សម្មាសម្ពោធិញ្ញាណគឺប្រាជ្ញាដែលព្រះអង្គត្រាស់ដឹងប្រពៃទៅត្រាស់ដឹងត្រឹមត្រូវបើយើងនិយាយសម្មាប្រពៃហ្នឹងគឺត្រាស់ដឹងត្រឹមត្រូវបានន័យថាព្រះអង្គលោកត្រាស់ដឹងនៅរបស់ដែលកំបាំងអំពីភ្នែកមនុស្សធម្មតានៃរបស់ទេវតាគឺមនុស្សយើងមើលមិនឃើញទេវតាក៏មើលមិនឃើញដែរគឺព្រះអង្គត្រាស់ដឹងផងហ្នឹងសម្មាសម្ពោធិញ្ញាណហ្នឹងគឺព្រះអង្គត្រាស់ដឹងប្រពៃតបគ្រប់ទាំងអស់ដល់លោកត្រាស់ដឹងទៅលោកឃើញចឹងឃើញសត្វទៅលោកទាំងអស់នោះនៅក្នុងភព3នរកប្រែអសូរកាយដេរឆានបុត្រទេវតាអិនពុំទាំងអស់ហ្នឹងគឺពុំមានរូបអត់រូបហ្នឹងសុទ្ធតែស្ថិតនៅក្នុងអំណាចកម្មផលទាំងអស់អត់មានទៅណាផងនៅតែក្នុងកម្មផលពេលណាពពុះសត្វសាងសេចក្តីល្អធ្វើទានធ្វើសិលធ្វើភាវនាទៅពេលហ្នឹងសត្វហ្នឹងស្លាប់ទៅហ្នឹងទៅកើតនៅមនុស្សខ្លះទេវតាខ្លះព្រមមានរូបខ្លះព្រមអត់រូបខ្លះឃើញយ៉ាងហើយក្នុងពេលណាដែលសត្វសាងធ្វើបាបច្រើនមានកាប់សម្លាប់លួចឆក់ចាប់ប្រពន្ធកូនគេពូលខកុហកតកទឹកសបឹកស្លាប់ទៅហ្នឹងទៅគឺតែកើតនៅក្នុងនរកប្រែតអសូរកាយដេរឆានដល់ពេលសល់ផលកម្មពីនោះមកស្រាប់ដល់រសល់កម្មតិចតិចមកកើតជាមនុស្សអាយុខ្លីចេះតែបាត់បង់ទ្រព្យមានសត្រូវច្រើនគឺពលបង្កាច់បង្ខូចហើយឈួតលីនេះរស់នៅក្នុងបច្ចុប្បន្នជាមួយនឹងមនុស្សម្នាធម្មតានឹងជាវិស័យហៅទឹកបញ្ញាគឺព្រះអង្គលោកត្រាស់ដឹងទៅឃើញចឹងឃើញរបស់ហ្នឹងយើងទាំងអស់គ្នាហ្នឹងមានអាណាស្គាល់មានអាណាដឹងទេអញ្ចឹងមិនមែនជាវិស័យរបស់ប្រតិជនទេគឺជាវិស័យរបស់ពុទ្ធលោកឃើញអញ្ចឹងហ្នឹងគឺជារឿងពិតមួយដែលមានក្នុងលោកហើយសច្ចធម៌នេះនឹងរឿងពិតនៅក្នុងលោកហ្នឹងគឺអញ្ចឹងរឿងយល់ឃើញរបស់ជនម្នាក់មិនចេះត្រូវគ្នាទេចាយភាពយល់ឃើញគេហៅថាថេអញ្ចឹងបានតែថេការយល់ឃើញលោកចែកជាពីរនោះលោកចែកថាសម្មាទិដ្ឋិមិច្ឆាទិដ្ឋិនេះក្នុងលោកយើងហ្នឹងគឺមានទិដ្ឋិពីរនោះនៅក្នុងខ្លួនម្នាក់សម្មាទិដ្ឋិហ្នឹងយល់ត្រូវទៅតាមរឿងមិញណារឿងបធមមិញជួនកាលគេហៅបធមជាច្បាប់ធម្មជាតិដែលយើងនិយាយអញ្ចឹងដូចជាកាន់តែជ្រៅទៅពិបាកស្ដាប់មែនទេគឺថាអ្នកហ្នឹងវាយល់ឃើញទៅតាមដំណើររបស់សត្វលោកនេះវិញណាដំណើរសត្វលោកដែលស្លាប់ទៅហើយទៅកើតវិលទៅវិលមកទៅតាមហេតុណាគឺសម្មាទិដ្ឋិហ្នឹងអ្នកហ្នឹងគឺយល់ឃើញទៅតាមដំណើរហ្នឹងហ្នឹងហៅសម្មាទិដ្ឋិដល់មិច្ឆាទិដ្ឋិវិញគេថាយល់ទៅទឹកផ្លូវយល់ខុសយល់ទៅទឹកផ្លូវយល់គិតចេញអំពីផ្លូវត្រូវគឺយល់មិនទៅតាមដំណើរដែលសត្វលោកវិលទៅវិលមកនេះអត់ត្រូវអ្នកខ្លះប្រកាសថាសត្វស្លាប់ទៅសោកណាគឺថានៅពេលណារាងកាយនេះបើឃ្លាទៅរលត់អស់គឺអត់មានស្អីដែលសម្រាប់ទៅកើតទៀតទេអញ្ចឹងកាលណាបើសិនជាវិញ្ញាណនឹងរលត់សូន្យទៅហើយមិនមានកំណើតទេគេតែនិយាយថាអំពើបរិស័ទធ្វើពេលហ្នឹងគឺអត់ប្រយោជន៍ទាំងអស់ណាអត់ប្រយោជន៍វាអត់ផលព្រោះមានអាណាតកើតមានអាណាអ្នកសោយបើសត្វនឹងវាកើតឡើងហើយវាអត់មានទៅកើតឯណាទៀតវាដល់ពេលអស់ជីវិតទៅគឺវាសូន្យទៅហើយម្ល៉េះហើយកាប់គេក៏អត់បាបគ្មានអាណាចុះនរកចុះតែទេលួចគេក៏អត់ចាប់ប្រពន្ធកូនគេក៏អត់ពូតផលក៏ហកក៏អត់ផឹកទឹកស្វឹងក៏អត់ព្រោះយល់ថាគ្មានបាបធ្វើទៀនធ្វើសិលភាវនានឹងអត់ប្រយោជន៍មិនដឹងទៅធ្វើនឹងបានលទ្ធផលស្អីណាអញ្ចឹងវាចង់ស្មាននឹងទៀតថានៅទៀនគ្មានហេតុអានឹងនៅទៀនគ្មានហេតុណានៅទៀនពុទ្ធមានហេតុណានៅទៀនពុទ្ធនេះអត់មានហេតុទេសូននៅគ្នាសញ្ញស័កសូននៅគ្នាប៉ុន្តែវាអត់ហេតុនៅទៀនគ្មានហេតុ
nâng vô chẳng bảo tâm về vô khăn thả sắp lập tới sâu mình cao tiên thì ông phư bốn ông phư ba tầng ó đại ca lần nông phải cho bọn ấy rất tá chìm lại nè con tay mình chìm lại thang lo đấy ngồi tới khá khỏa rồi cái thả đang cao mà đang sờ bài ở đáy lên ở đáy phu được nhiệt ba chấm được nhiệt ba chấm mình nuôi dính tầm lập như ta hai chặt lòng như có cả hai cứ đâm tha là na nhé là nâng bạc đôi chỉ sắt mà đất không nhé sắt mà đất tôi cho là na nhé là nâng thái là na nhé là nâng như hai là na tránh tư là nâng flap là na tránh tư là nâng ọt như là bạn thu việc miễn bảo anh chấm chầm rán trái ba bạc trắng vừa ao từng cúng tan sân đời tam viên lịch hai được thầy ngồi đầy dược học chấm trong lô nông nghiệp nó cắt tầm lập ní ất chụp chờ làm ní cây đồ bánh ní ất chụp chờ hơi chắp và phun côn ní ất miễn đâm từ từ bọn ấy mà hơi bên là phút thơ và họ bao bẹc ní ất đẹp chấp hơi nâng phát chấp tập vấn ất vàng chấm cả ná bờ phanh chặt cam chẳng pram ní xa lan nông sân cung hơi và phua sát tầng ốc nên sọc chấm bên lịch hai được thầy ní chả hay nâng dược học nó cứ như từ thực thể nó bọc mà lúc không lúc thì ấp hôm vô tam đầm na sát thế vô tập tỉnh vô tầm hai viên thực thể mới tiền coi chậm đón để ba này chắc tập thể vô tiền mà tôi tha tiền thì ca chẳng mà nước cứ tiền thì mà nước thì chẳng đâu không chết lứt na sát nơi là sát là na thấy nơi là thấy là na phở nơi là phở chẳng đâu trong việc miễn bạc là na ta sư là na đấy anh ấy ta làm một luôn về chấm toàn chấm tới còn nó như nó ta cắt thành đập này nó như nuôi miền này chắc là con tôn miền này phụ phơ của họ này phật tử bằng nó ta tám ông nói đấy cái này toàn há đại viết bằng cốt bằng chi ai đo hàng nòng máu bằng tranh và tam một phía tam lời trai khác tam lời vị trà khác tất cả ông tư hình phạt chân việc khai được thay đổi gì nâng vô được tấm nâng ở váy để nhưng không lùi nâng vô cá phơi là muối vô là muối thưa cá nâng chẳng hạn vô so thưa khmai thua sò vô ngất thưa plư vô plư thưa ngất nâng vô được tấm nâng dân mà sắp mà crom cái vô chẳng ở sắp mà crom cái vô chẳng cái vô tới từ tam đầm na sắp ta cặp cái tầm lập cái nuôi cái cho một con cái phụ thọ của họ phát chấp tập vấn lập tới từ cái nó ruộng tới là tôi cái để thả dồn ra thử tiền sau phim nhé ta chấm nút ta chỉ tiệp đá hai phát tốc bằng chấm ánh hạt thứ ba thì thư tại bật nè sang phổ sal chấm nhẹ đây nên ta mà ta thấy nắng thứ sang phổ sal chấm tập toàn theo cả láng đại san nhẹ miên ta mà ta thấy trong trong phần côn nó nghiên phi dân mỏ nên là vừa khó nằm vừa tới tại ta mà riêng tất muối để nhiều năng lượng đại kia mình ai vừa bảo chẳng trong tay bật khó nó bật khó cái hai bật khó bật này bây giờ tam cảm phẳng lương cái đáy tập kia đây rồi tập răng thì tha nó cứ chỉ riêng cảm phật nó chia vật kho bất nó không được hay bắp không chuyện trong này vô play của tôi trong này vô khóc của tôi có trai tại trai vô lên nhỉ vô trong của trong vô mình trong của trai tại trong vậy thằng mày mà trong chuyện này vô trai hay sang nơi thì cái đây là này tại cao tại tam của sáu tại lúc nó là miền chăng hỏi bà sang chuyện này vô khóc này sang ta phơi ba mình sang phơi lò trong chuyện này nó vô than là ruộng viên phơi như là tôi cái chuyện để làm tham miến có nơi tại cao đó đài nè nơi tại cao đó đài mình prom có prom mình prom cao có cao mình prom tơ ruộng cứ tơ ruộng tham mấy cho ruộng nè bình nhiên đó đại sắp tơ nó thắt được xong lẽ cái nạ nát ta
mình lúc nóng ông nói để cho nó ham có tha mình cờ thứ tới hết lực nóng có đích một bà lẽ cái nặng cầm phao vơ chẳng để tăng làm lại làm chẳng ưu tiên họ thả thương cho kho một chiếc đầy nè anh vô tha từ chết từ vô tới cái đầy từ vô tới ao từ lúc chưa là liệt tập năng nè anh học từ nó từ chết lúc đó thương cái chuyện một tôm tiêu thấm cái đáy có cái đáy đây ao từ lúc chưa là liệt lúc chưa cái đáy anh phơi ba bạc cam miên nè ruộng pre là sau cái để tham miên nè ai mình chưa tham miên đấy miên ba thế hỏi miên cam nhá ở từ ta thế miên tham tặng ăn thế mình chưa trong cái cho ta là ai slap tới thì tới từ tay cao từ này nên cái hai thá thỏa nạp ta đâu mình lúc nó mà để chân nó để tranh sang hay mình trộm đâu chấm và bùa sát nó nơi đặt cả nằmในการslapของสองตาหรอจัดมาเสียคือในเยี่ยเสียมือถาเติมนรุโดยรวมคู่เติมทานชั่วโดยสไนคู่อยู่เลยนี่สไนคู่ยังไงยังจะปีอ่ะเอาเจ้ารวมคู่เฉินอาเตะปาดมาจรานะฉันเนี่ยปวดซัดได้มันพร้อมหามเย็นนั่งไอ้ซับจะเติมในน้องเฉินเนาะดอนน้องบางสไนคราวบานโยธาบาปเย็นแหลมในรูปเมียนแดนป้อนไฟหัวฟิลเสียหายใจให้นาช่วยเลยเนี่ยฉันบานทางพุทธศาสนาพระเรื่องเป็ดเช่นศาสนามีนิสัยก็เชื่อเตอศาสนาอันมีนิสัยก็ถอมการกลับทางสองสารวัตรเตอฉันจำเนื้อนั่งเขาว่าก็เชื่อนั่งเชื่อจอมว่าฉันจะน่าเชื่อแต่เรื่องกรรมเพราะคือเราแต่อ่านว่าที่พวกกรรมนั้นที่เพียบหาอมเฟือละอ้ออมเฟือกระอ้อยพอจะซบจะตุกซบหนึ่งตุกเกิดหนึ่งปีอมเฟือละอ้อหรืออมเฟือกระเนี่ยสร้างละอ้อสร้างกระนาสั้นหนึ่งบ้านนาอัดสั้นหนึ่งอัดเนี่ยบางจันนี้อันจังบางซบเอาไปสร้างจะนุ่งมันเท้าสร้างได้เห็นไหมจันการสมมติมาวอดมาไว้มาเมนการสมมติการเซลเซียมแต่การเซลเซียมต้นแต่การเซลใบแต่การเซลดอมแต่บัวชีวิตเขาจะสร้างอะไรได้ซ้ายได้ซ้ำยังจำเนื้อต้องอ่ะดำก็ทางน้องชัดดาวหลายมันคือจำเนื้อhaiจำเนื้อนั้นยังปีchứจะละตะเพียนนั้นอาจจะละตะเพียนจะละตะเพียนนั้นในกำไรอาจจะละตะเพียนแรงกำไรเงินปีเดียดตะเพียนกำไรนั้นในไม่ในเพียตาละแมงกลัวเพียตาตรงตุยทอยังดีโซธานาเนาะแบบตะไคร้ใส่ที่ตายเดี๋ยวเมื่อกี้เพียงใส่ต่อไอ้คือนั่นน้ำมันตอนนี้จะเตรียมบนวอมนี่ในบอลตอนในวงช่วงหนึ่งวอก็ปั้นมาวอดจังในเสาคือมาวอดจีจังถือบอลจีจังจีจังกำพอจีจังปอนใจในแต่มันเรียกบ้องกาบอลตรำกาบอลตรำกาบวงสูงกาอังวอก่อนะนึกอัดเนียนสะเทียนนั่งเตียงตอดในเวอร์จังนะจะละสะเทียนนั่งมันในท่าสะเทียนเป็นในกำไรในหยอบหย่อในเพียตาตามเกตามไอถ้าจะต้มอ่ะคือจะจับใจในสลับบัตรกันครับเสาต้มยังมุดในตะไว้เสาต้มยังในตะเลี้ยงกับตัวเล็กเสาต้มยังในตะหาคูเตียงtrong như nào là nó họ lục gì đó lục kia ấp ấy tí phụ lục son đó rồi mà lục tròn sai đó rồi nó khu ôm ám cái đám đó thì nó ọt phòng lục á trong tới lục á trong do mà kẹt tới ơi lục thực xa ở trong từ từ chắc ở trong từ kia ở trong khó nó ngay khó nông để lặng thi
សទ្ធាកម្រើពីព្រួយព្រោះវាប្រះចាករឿងពិតយើងថាអាយុខ្លីមកពីយើងអត់ធ្វើចង់បានអាយុវែងក៏ឈប់ចង់បានអាយុវែងក៏ឈប់សម្លាប់ចង់កុំឲ្យឈឺកុំបៀតបៀនសត្វបើសម្លាប់អាយុខ្លីបើបៀតបៀនសត្វឈឺច្រើនហ្នឹងរឿងយើងគឺរឿងអញ្ចឹងឯងរឿងពិតនោះដល់ពេលឈឺមកអត់នៅតំណឹងតើលោកស្រោចទឹកឲ្យអញ្ចឹងបានន័យថាឈឺហ្នឹងមិនមែនខ្លួនយើងគេដាក់ធ្វើទេគឺមានអ្នកដទៃអញ្ចឹងបានរត់អ្នកដទៃជួយបោកជួយឈះហើយសួរថាវិជាទេវិពិតទេវាគ្មានពិតទេប៉ុន្តែមកពីជំនឿវាធ្លាប់ជឿតម្ល៉េះហើយនៅតែទៅអញ្ចឹងនេះរឿងហ្នឹងគឺចឹងណាសទ្ធានេះនៅញាប់ញ័រសទ្ធាដែលអត់ញាប់ញ័រហ្នឹងគឺអត់មានប្រែប្រួលអត់មានទៅរវល់អីទាំងអស់គឺជឿទៅលើកម្មហើយនឹងផលបើសិនជាឈឺថ្នាំពេទ្យនេះព្រះសង្គ្រោះបច្ច័យមួយក៏ហៅកលៀនទេសជ្ជៈថ្នាំពេទ្យរាងកាយនឹងវាជាអនត្តាណារាងកាយយើងវាជាអនត្តាវាមានកិរិយាប្រែប្រួលពីកើតពីចាស់ទៅឈឺទៅស្លាប់ប៉ុន្តែប្រពុតលោកពោលថាជួសជុលណាជួសជុលកែកត់ប្រើព្រះសម្រាប់នឹងដល់ពេលត្រុតទ្រូនេះវាគឺចិត្តអត់មានខុសផងគឺថាឆ្នាំដែលកើតពីដើមឈើឆ្នាំដែលកើតពីឆ្នាំក្របឆ្នាំទឹកដែលពេទ្យមកទាំងអស់ដែលជួយហ្នឹងទៅតែរឿងត្រឹមត្រូវទាំងអស់អត់មានកាន់សិលហើយធ្វើខហើយអត់ដាក់ឆ្នាំអត់ទេរាងកាយព្រោះរាងកាយហ្នឹងវាជាអនត្តាហ្នឹងហើយបានជាមានឆ្នាំនោះបើរាងកាយហ្នឹងវាជាតួអត្តាហ្នឹងវាមិនចេះឈឺទេអញ្ចឹងមិនបាច់ចាំមានឆ្នាំទេប៉ុន្តែមកពីវាអនត្តាហ្នឹងបានយកឆ្នាំដាក់វាជួសជុលវាប្រពុតក៏លោកមានអាពាតដែរតាមានឆ្នាំដែរណាប្រពុតមានក៏លោកផ្លោអាពាតដែរលោកប្រើឆ្នាំដែរអញ្ចឹងបានថាបើយើងឈឺយើងត្រូវស្វែងរកឆ្នាំសម្រាប់ជួសជុលអត្តភាពព្រោះរាងកាយនេះវាកើតពីរោគកើតពីរដូវកើតពីអរិយាប័តប្រែប្រួលជំងឺនឹងកើតនឹងពីអាហារកើតនឹងពីស្ដេចជាយើងលាក់នឹងលាក់អញ្ចឹងត្រូវការឆ្នាំពេទ្យហ្នឹងទៅចិញ្ចឹមអត្តភាពនេះសត្វទេសត្វអាហារតិកាអញ្ចឹងអាហារហ្នឹងតែជា3ស្រួលស្ដាប់អាហារបាយទឹកនំចំណីបបរបៀកនឹងមួយអាហារទឹកគឺថ្នាំអាហារគូគឺថ្នាំក្របចាទាំងអស់ហ្នឹងសម្រាប់យកមកចិញ្ចឹមរាងកាយឲ្យជីវិតនឹងរស់នៅគេហៅកម្មច្ចរូបអាហារចរូបនឹងរឿងត្រឹមត្រូវចឹងថារឿងត្រឹមត្រូវគឺចឹងបើយើងមានសភាអញ្ចឹងបានសភាហ្នឹងវាមុតមកនឹងមនុស្សហ្នឹងអត់មានកម្រើកទេអត់មានរវល់គ្រូទោះគ្រូទាយឬក៏ធ្វើកម្មវិធីអីផ្សេងក្រៅអំពីកម្មផលហ្នឹងទេក្រៅអំពីការប្រព្រឹត្តល្អនិងប្រព្រឹត្តអាក្រក់ហ្នឹងទេណាសភាមានពីរអញ្ចឹងណាលោកយាយចលសភាអចលសភាហើយជ្រើសរើសមើលយកមើលណាសភាកម្រើកហ្នឹងអត់មានបានអីខាតពីរខាតកុសលផងខាតលុយផងឃើញទេខាតកុសលចិត្តយើងនេះយើងលៀនឡំប្រឡាក់ទៅដោយមោហៈធម៌មិនឆារថេកុសលយើងសាងពីមុនមកអស់ប្រហែលថ្ងៃដែរយើងទៅជឿយើងទៅទាយតែម្ដងអាកុសលចាស់ហ្នឹងវាលុតអស់តែហើយគ្នាដាំបាយពេញឆ្នាំងអត់ទាន់ទីផងយកបាយឆ្នាំងទៅចាក់ចោលអស់យកឆ្នាំងទៅទីឡំវិញយើងសាងអស់3ខែត្រឡប់វិញត្រូវគ្រូទាយទៅលីងព្រោះចិត្តចោលរលត់ណាកុសលសាង3ខែចិត្តជាកុសលកុសលចិត្តតែគ្រាន់តែទៅហៅគ្រូទាយមកអកុសលចិត្តបាត់អញ្ចឹងកុសលចិត្តលុតលឹបស្ថិតក្នុងអកុសលសុខសួនអកុសលចិត្តដែលកំពុងអង្គុយគ្រូទាយហ្នឹងណានឹងអកុសលចិត្តបានឡើងសុខសួនពេញមិនសុខពេញទំហឹងកុសលអត់មានសោះអញ្ចឹងការសាងព្រឹកអស់ពី3ខែអត់មានន័យអត់មានបានទេបងមានតែអកុសល10ជាន់
នឹងខាតកុសលខាតមួយទៀតខាតលុយការយកលុយទៅបូជាបែបនេះអត់ផលអត់មានផលទេភ័យបូជាព្រោះហេតុតែភ័យអានឹងគេហៅតំណឹបអានឹងយើងច្រើនគេថាកណ្ដោគ្រូមែនទេកណ្ដោគ្រូអញ្ចឹងអានឹងទំនាប់ដៃលោកគ្រូឲ្យអានោះមកខ្ញុំឲ្យអានេះទៅវិញឲ្យទៅឲ្យមកលៀបគេលៀបភឹងនៃចង្កឹងសន្តាอย่าលៀបតែលៀបបើមិនដាក់អានឹងទៅទាញចាញ់ដែរតែទាញក៏ប្រឡឹងមើលនឹងដែរអ្នកទាញយកព្រោះអ្នកទាញអ្នកធ្វើគ្រូទាញក៏ដើម្បីតែត្រង់នឹងឯងដល់តើគាត់ថាយកលុយនឹងទៅធ្វើជាស្អីទៀតហ្នឹងឯងសាងនៅប៉ុន្តែក៏ដើម្បីតែនឹងដែរបានខំប្រឹងចំណាយពេលអស់ដាប់កម្លាំងយ៉ាងនេះហត់យ៉ាងនេះក៏ដើម្បីតែប៉ុណ្្នឹងដែរអញ្ចឹងបើដើម្បីប៉ុណ្្នឹងទេណាឡាលុយច្រើនយកចិត្តទៅដាក់ច្រើនទៅណាលុយតិចធ្វើដូចយើងបើហៃតែតាទៅចូលចិត្តបើសិនដុំកពួនមកអានោះស្រួលដែរណាមកដំបងប្រតិបត្តិអត់ងុយមិនក៏ចេះទៅរួចនេះអត់បានកាយទាំងអស់ដែលយើងយកទៅហ្នឹងតិចថាយើងបានផលទៅកាយទេវតាគ្មានទេមួយរយៈហ្នឹងទៅនោះត្រង់តែត្រឹមរួចខ្លួនសងទៅសងមកវាឲ្យមកយើងឲ្យទៅប៉ុណ្ណឹងរួចតែគ្មានអាហ្នឹងហៅប្រាក់ឈ្នួលបើយើងនិយាយវិញណាអាហ្នឹងប្រាក់ឈ្នួលអ្នកទាញនេះតំណឹបឈ្នួលអានេះឈ្នួលយ៉ាអញ្ចឹងអ្នកទាញគឺជាអ្នកទីឈ្នួលអ្នកទីឈ្នួលអ្នកជួលឃើញទេមានកទាវមួយចាំទៅជួលឲ្យលោកទាយលោកបានកទាវមួយចាំទៅធ្វើខ្លួនជាអ្នកទាយអញ្ចឹងអ្នកទីឈ្នួលនិងអ្នកជួលអត់ទាន់ទេអញ្ចឹងបានត្រឹមតែរួចគ្នាអត់បានផលអីទាំងអស់ខាតលុយខាតកុសលដល់ទាន់ហើយណាតែចេញអស់ទៅចិត្តបែកគ្នាចេញត្រឡប់ទៅវិញទៅកន្លែងនោះទៅមានខត់ទេបានទៅប្រាប់អត់បានអីទេបើសិនជាយកលុយហ្នឹងយកទៅកសាងកុសលព្រោះកុសលមានហេតុពីរមួយតាមរយៈមិច្ឆាទិដ្ឋិមួយតាមរយៈសមាទិដ្ឋិអ្នកដែលតាមរយៈសមាទិដ្ឋិអ្នកហ្នឹងគេជឿកម្មផលអស់តែមួយរៀលក៏ដោយសារកុសលគេដែរគេយកមួយរៀលទៅចូលបន់ហ្នឹងដោយសារគេជឿតែមួយរៀលហ្នឹងទៅកើតឋានទូមួយរៀលហ្នឹងបានធ្វើស្ដេចចាស់បានទៅនៅពៀនដែលតាមរៀលជួបបនិស័យគឺជាកម្មផលហើយទៅលះហ្មងឲ្យទៅអ្នកសុំទានទៅបានប៉ុនណាឲ្យទៅណាក៏បានប៉ុនណាព្រោះមានកម្មផលជាហេតុណែធ្វើប៉ុនអស់លុយតិចតែបុគ្គលនឹងមានសទ្ធាចុះសុខក្នុងកុសលនេះព្រះលោកសម្ដែងជាមួយនឹងអនាថបណ្ឌកតែថៃហ្នឹងមានសទ្ធាកសាងវត្តចេតពុនអស់ច្រើនកោតប្រាក់មកបែកទៅក៏សាងវត្តចេតពុនមានធម្មតាណាដី10គីឡូម៉ែត្រនោះវត្តហ្នឹង10គីឡូម៉ែត្រហ៎10គីឡូហ្នឹងមិនដូចពុទ្ធសាសនាសម័យព្រះហើយប្រាក់មកបែកទៀតពួកជាសកលកម្មករហ្នឹងនាំនេះយកចាយឆាញ់អស់ផ្សេងជាសងអស់ហើយប្រាក់មកបែកទៀតយកកប់ដីព្រោះជំនាន់នោះគ្មានបងកប់ដីសថៃកប់សិនដីទាំងអស់ការពារចោលចិត្តចំនួនមកទាញដីតម្លាក់ទៅនាំទៅនៅបាត់សមុទ្រអស់ទៅតែថៃក្រណែក្ររហូតដល់ដាំបាយតគៀនប្រសង់វាពុទ្ធជាប្រធានណាគឺមានតែចុងកនឹងទឹកជ្រក់ទេជ្រក់មកមានយើងហ្នឹងមានតែទឹកជ្រក់ហ្នឹងឯងមានតែជ្រក់ទេដល់ប៉ុណ្ណឹងកសាងកុសលចាប់ឆ្លងហើយគឺចុងកទឹកជ្រក់ហ្មងអាលីងឆេញអស់ព្រះលោកសួរថាមនាលកហបដីតែក្នុងគេហដ្ឋានរបស់អ្នកមានបានធ្វើអ្វីជាទីពឹងដែរទេណាសួរអញ្ចឹងតែថៃប៉ុណ្ណឹងហើយណានៅតែ2000អង្គបិណ្ឌបានអញ្ចឹងប៉ុណ្ណឹងហើយនៅតែ2000អង្គអញ្ចឹង
ក្រំតែមានដោយថាមានវាចាពូតកម្មប្រាដ៏មានភាពថាបបិទ្ធព្រះអង្គដ៏ចម្រើនទូបង្គំខ្ញុំគ្មានស្អីទេព្រះអង្គសទ្ធាខ្ញុំព្រះអង្គក៏នៅតែសទ្ធាដែរជាកម្មផលដែរការលំបាកវេទនាដែលកើតឡើងក្នុងជីវិតនេះគឺជារឿងកម្មផលទាំងអស់ខ្ញុំព្រះអង្គមិនប្រែប្រួលពីពុទ្ធសាសនាទេប៉ុន្តែសំខាន់ខ្ញុំព្រះអង្គវាអត់សមរម្យនឹងព្រះអង្គទេនេះលូខៈវាមិនបណៃតៈលូខៈវាទឹកចង់ក៏ទឹកជក់ជាសំខាន់អន់ថយជារបស់ថោកទាបជារបស់មានបណិតអត់មានកដាំហើយអត់មានលុយអីទៅទិញស្រីសោះមានតែជ្រក់ហើយនឹងចង់កនឹងពោធិចង្ឃប្រដ៏មានភាពសូមព្រះអង្គទ្រង់ប្រះមេត្តាប្រោទទួលទានទូបង្គំណែ2000អង្គហើយទូបង្គំអត់មានកដើមសម្រាប់ទូបង្គំទេគឺប្រសង់លោកខានយ៉ាងម៉េចទូបង្គំក៏ហូបអញ្ចឹងព្រោះសម្បត្តិទាំងអស់នេះគឺខ្ញុំព្រះអង្គដាក់រួមជាមួយនឹងភិក្ខុសង្ឃទៅហើយអញ្ចឹងខ្ញុំព្រះអង្គមានអីភិក្ខុសង្ឃមាននឹងភិក្ខុសង្ឃមានអីខ្ញុំកណាក៏មាននឹងដែរបានពេលលោកមានពុទ្ធកាថាណែកហបតីសូមអ្នកកុំនិយាយអញ្ចឹងកុំថាទានរបស់អ្នកអន់កុំថាទានរបស់អ្នកថោកថោកថយកុំថាអញ្ចឹងណាในการถาคตในក្នុងសង្សារវដ្តកើតជាព្រាបធ្វើបន់ណាទាំងផ្ទះសម័យនោះគេហៅសម័យតែកើតទូរភពស្គាល់សឹកជួរទាំងអស់តថាគតធ្វើទានរកបកគលណាម្នាក់ក្នុងពិភពលោកហ្នឹងដែលដល់នៅសារណគមគ្មានសោះតថាគតធ្វើទានគ្មានសោះចុះតម្រាំ3បើអ្នកក្នុងបច្ចុប្បន្នព្រះអរិយបុគ្គលទាំងឡាយតតតាទានរបស់នេះមិនមែនថប់ហើយទេទានរបស់នេះមិនមែនអន់ទេចូលអ្នកញ៉ាំចិត្តអ្នកឲ្យសบายឡើងព្រោះបញ្ញខែរបស់អ្នកសុទ្ធតែស្រេបិណ្ឌដ៏ល្អទាំងអស់ណែតែនេះសភាទៅហ្នឹងណាចលៈសភាហ្នឹងចលៈសភាបើសិនជាលមទៀតរត់ទៅព្រះហើយទេនេះគ្មាននៅទេតែបាត់ហើយគឺបនយូរទៅក្រលហែងលហាមអញ្ចឹងរត់ទៅព្រះហើយងើទៅហើយលោកគ្រូស្អិចទៅហើយព្រោះសាសនាជំនាន់នោះមានទាំងអស់ព្រមញ្ញសាសនាពមានអាចារ្យសាសនាពមាននិគ្រុនសាសនាពមានប្រពៃជួសាសនាពមានគេហៅអន្តេរថៃទីរសាសនាមានទាំងអស់ហើយចាំតែប្រឈមមុខរកកលឹះណាដើម្បីបំផ្លាញពុទ្ធសាសនាទាំងអស់អញ្ចឹងបានមានសេចក្តីដំណើរតទៅទៀតថានៅក្នុងសម័យនោះមានទេវតាអង្គមួយនិងទេវបុត្រទេវតាហ្នឹងគាត់មិនខារថេណែតែថេសមារថេឯទេវតាជាមិច្ឆារថេអញ្ចឹងទៅវិញទេវតានឹងខ្លោមជាទី4របស់លោកសុថៃព្រោះសុថៃផ្ទះរបស់គាត់មានលបង7ជាន់កំផែង7ជាន់ណាអញ្ចឹងមិនធម្មតាទេកំផែង7ជាន់ខ្លោមជាក៏7ជាន់ដែរហើយឃើញច្រើនក្នុងសមណគោដមឃើញច្រើនក្នុងសង្ឃនឹងណាឃើញច្រើនតែហេតុអីណ៎ដែលហេតុពីខុសសង្ឃលោកបុណ្យមកតាមផ្លូវនឹងរាល់ថ្ងៃបិណ្ឌបាតឲ្យខ្លួនឯងហ្នឹងវានៅលឿននឹងវាមិនកើនតែមកត្រូវតែនាំកូននាំអីនឹងចុះទៅដីទាំងអស់ហើយលវលក៏ឡើងចុះទៅយ៉ាងហ្នឹងវាធុញប្របាដែរឡើងវិញចុះហើយឡើងនៅពេលណាសំណាក់សំមកដល់ចុះហើយលោកទៅផុតឡើងវិញហើយចេះតែធ្វើមិនទៅនឹងខ្លាំងវាទៅដេកមិនvậy à vì vợតែកើតទេវតាអញ្ចឹងតែខ្លាំងវាមកទៅហើយដល់ពេលអញ្ចឹងនឹកឃើញថាពេលនេះឱកាសល្អហើយតែថៃក្រលហែងលហាមដែលសារធ្វើបុណ្យនឹងពុទ្ធបើអញ្ចឹងអញទៅអុចអាលឲ្យជប់ធ្វើបុណ្យដើម្បីកុំឲ្យសំណាក់ទាំងអស់មកអញពិបាកចុះណែនេះដល់ណាហើយបើយើងបថុជនវិញបើលឺសូត្រទេវតាទៅប្រាប់នឹងជឿដាច់ខ្យល់ងាប់ហើយជឿដាច់ខ្យល់ងាប់ប៉ុន្តែរឿងនេះព្រោះទេវតាមិនធម្មតាទេច្បាស់អញ្ចឹងហើយនឹងរឿងបថុជនយើង
តែនៅរឿងប្រារយៈសិតទៅឲ្យមុខទេវតាដល់ពេលអញ្ចឹងណាទៅដល់ព្រាមញ៉ាំងពលឺភ្លឺស្វាងពេញបន្ទប់រដ្ឋីទាំងអស់អត់មានរិទ្ធតែថៃសួរថាអ្នកជាណានាទីមកមានការអីបើពលលោកថៃខ្ញុំជាទេវតាចុះទេវតាមានការអីនៅណាខ្ញុំនៅខ្លោងជាទី4របស់លោកថៃនៅខេត្តទ្រាំផ្ទះលោកថៃហ្នឹងហើយខ្ញុំមកនឹងមានការចង់បញ្យល់លោកថៃឲ្យបានយល់អំពីរឿងចិត្តអញ្ចឹងទេវតាអីទៅនិយាយទៅខ្ញុំចង់ស្ដាប់លោកថៃតើលោកថៃមានចិត្តងប់ធ្វើបុណ្យនឹងសាសនាពុទ្ធប្រយោជន៍អីទៀតកាលពីដើមលោកថៃមិនទាន់ជួបព្រះកម្មនោះគូដំមានណាស់មហាតកូលគ្មានណាមានដល់ទេតាំងពីលោកថៃធ្វើបុណ្យនឹងសាសនាគូដំមកទីបំផុតលោកថៃទីចំកទឹកជុបុណ្យនឹងមានបានកាយបុណ្យនឹងគ្មានប្រយោជន៍ទេវាគ្មានបុណ្យអីទេវាគ្មានបានបុណ្យអីទេជាមួយនឹងសាសនាពុទ្ធហ្នឹងជាមួយនឹងសាសនាគូដំហ្នឹងណែឯងជប់ធ្វើបុណ្យទៅជប់រវល់ដាក់បាតទៅនិយាយអញ្ចឹងទូមានអញ្ចឹងហ្មងតែថៃសួរថាអស់ហើយមានទេវតាចូលអ្នកថយចេញអំពីដីរបស់យើងឲ្យផុតអំពីផ្ទះរបស់យើងអាវ៉ាត់ឯនេះជាអាវ៉ាត់ខុសចាក់ខុសពីថ្ងៃទៅយើងលែងឲ្យណែឯងនៅនឹងខ្លោងទៀតទី4ទៀតហើយណែឯងទៅជញ្ជូនកូនទៅណែឯងថយចេញឲ្យផុតអំពីដីរបស់យើងដេញទេវតាមកទេវតានោះថយចេញក្ដុំហ្មងឬទៅអញ្ចឹងចុះបើម្ចាស់ផ្ទះគេយកឲ្យមុខហើយតែមិនខកបណ្ដាទេណែមនុស្សយកឲ្យមុខទេវតាអត់ទៀតនៅមិនបាទបើគ្មានការអនុញ្ញាតការពីមិននៅអត់មានសុំទេណាអត់ដឹងទេដល់ពេលហ្នឹងសុថៃដឹងដេញចាញ់ហ្មងដល់ដេញចាញ់អានភាសុថៃបុណ្យសក្តិសុថៃមានធម៌4ប្រពុតពធប្រសង្ឃសិលមិនចេះកម្រើកមានបនស័កស្មើនឹងសកទេវរាជដេញទេវតាបានទេវតានោះឲ្យចេញក្ដុំជូនកូនចេញពីវាសុថៃអស់ខ្លាំងពេកដើររកកន្លែងនៅព្រះអង្គណែបើយើងគិតទៅឃើញទេវតាច្រើនណាទៅខ្លោងធាននោះក៏បោះគេទៅដើមឈើនោះក៏បោះគេនៅទីយកក៏បោះគេម្លោះហើយផែនដីទាំងអស់សុទ្ធទេវតាទាំងអស់វាហៅបើយើងនិយាយគេហៅពលរដ្ឋខាងទេវតាអញ្ចឹងយើងពលរដ្ឋមនុស្សគេក៏មានពលរដ្ឋដែរទេវតាដែរនៅពេញនគរទាំងអស់តាណាក៏មានដែរទេវតាអញ្ចឹងអត់មានកន្លែងនៅសោះទៅតាណាថយចេញកន្លែងខ្ញុំទេទៅតាណាថយចេញកន្លែងខ្ញុំទេថយចេញទាំងអស់ដូចយើងសពថ្ងៃយើងដើរទៅឥឡូវយើងទៅនៅផ្ទះណាទេដូចគ្នាអញ្ចឹងទីក្រុងពេញស្រុកស្រែទាំងអស់សុទ្ធផ្ទះថ្មផ្ទះស្លឹកផ្ទះស្បូវទាំងអស់ប៉ុន្តែសុទ្ធរបស់គេទាំងអស់ទៅនៅតាណាដូចគ្នាទេវតានឹងចេញទៅផ្ទះនៅរហូតបាននេះកន្លែងណាក៏របស់គេដែរដូចគ្នាអញ្ចឹងធ្វើម៉េចអត់ហ៊ានទៅជួបសថៃវិញទៅសុំទោសអត់ហ៊ានដឹងធ្វើម៉េចអញ្ចឹងទេវតាក៏មានស្ដេចដែរមនុស្សក៏មានស្ដេចទេវតាក៏មានស្ដេចដូចតែគ្នាហ្នឹងអញ្ចឹងហើយក៏ធ្វើដំណើរទៅកាន់បរមរាជវាំងនេះបរមរាជវាំងហ្នឹងទេវតាស្ដេចនៅជាមួយស្ដេចបរមរាជវាំងបានន័យថាវាំងយើងហ្នឹងវាំងមនុស្សហ្នឹងប៉ុន្តែទេវតាហ្នឹងនៅហ្នឹងបន្តស្ដេចទៅនៅហ្នឹងដើម្បីការពារមហាក្សត្រទៅដល់សុំទេវតាវាំងបបិទ្ធព្រះអង្គហើយជាស្ដេចនៃខ្ញុំក្នុងឋាននេះខ្ញុំខុសហើយណែខុសរឿងអីខ្ញុំទៅញុះញង់អុចអាលោកសថៃដូចនិយាយមិញហ្នឹងអញ្ចឹងសថៃគេកំពុងតែជឿកម្មផលធ្វើបុណ្យនឹងព្រះពុទ្ធហើយខ្ញុំមកឃើញនឹងព្រះពុទ្ធតែវល់តែចោះបកូនចោះទៅលើខ្លោងជាទី4នោះខ្ញុំនៅក្នុងដល់ពេលទៅខ្ញុំក៏ឡើងវិញទៅខ្ញុំទៅឲ្យអាសថៃកំពុងក្រដើម្បីជប់ធ្វើបុណ្យទៅខ្ញុំក៏ឲ្យប្របាក់ចុះឡើងឥឡូវគេដេញខ្ញុំវាមិនបានការអីគេដេញខ្ញុំឥឡូវខ្ញុំមកផ្ទះនៅមកអញ្ចឹងសូមទេវតាស្ដេចនៅវាំងមេត្តាទៅជួយបរលោកសថៃឲ្យខ្ញុំផងឲ្យខ្ញុំបានទៅនៅកន្លែងនោះវិញទេវតាវាំងថាទេខ្ញុំមកហ៊ានទៅនិយាយបន់ខ្ញុំអត់ដល់ផង
bọn nhóm này chỉ đạch tiêu đà nơi vàng nâng bọn tôi chiếm gọt ở hiên tương dây thế anh chân thương mấy tư là anh ta chăn chắc vào lao cả bà ta chăn đạch tiêu đà bốn rồi để tuột ra được trong lúc trong buôn từ dây nó có ở kia mình cười dây thế đấy đòn mà lắm á giờ cân mấy hướng thằng vậy anh ấy học vững từ đó cái cha tôi mà hà đi hàng tiêu đà chọn thì muối từ bò đạch tiêu đà tầm buôn chặt ta nằm na sau rồi từ đạch tiêu đà tầm buôn là tê nhưng mà tiền lại bọn nhóm tôi chiếm từ thay đừng tê chặt nhóm tới cho một nhóm tao gì đây nhóm viên tới đấy tôi thường mày tới là anh tới đó lan tới đó tham tao và tâm để chiếm nó sẽ chặt tìm đi bàn từ huynh cho đó học vững cho đó tham tao và tâm không cho đó chưa bàn chưa non thầm mấy hướng ấy bàn dùng tập này chẳng bọn ai chui chiếm bọn phong nhưng lại nơi tê anh này na đừng làm việc gì buôn lương được thấy mà nạp pháp phần cả hồi rằng mấy nơi tập hồi rằng mấy bàn tay gì chẳngถ้าบอกเป็นบางไอ้จงบางนั่งเกิดคืนจอนของตำหนักตัวดำคืนจอนของกระซังมันจำเอากระซังนั่งแต่เจ้ากระไทยนั่งเดี๋ยววัวหลักจำจูนโคนใจนั่งเล่าเจ้ายับตีมันละให้กระไทยนั่งเกิดกรอกระพงละกรอปราบพร้อมยำแต่ยั่วย่อชกถือบอลตื้อหัวรอสมบัติมาเรียกกรออะไรให้ลามาได้เอาชกถือบอลตื้อตามการตัดยังทนดียังทนยังเปรี้ยให้ได้นั่นในขาดเตยยังทนแก่อัดที่ขยมว่าอันก็มีเฮียนมาอะไรเจ๊ตีวดายคือตามขยมเองเมื่อคือตามขยมบ้านอันนั้นบ้านเอาต้นเติมบ่อแต่ไทยส่วนไอ้เติมจากขยมเติมอันเมียนไฮพอลนั่นนะแต่ไทยนั้นใบไอ้ขยมว่าอันมีร้อยคืออันไอ้ดังจอมันเจ๊วดายคนใจวิสานเจ้าตาเติมปืนบาปกรรมจังมามัดมันม็อกขยมจนจอบไปที่ไรบ้างจังอะไรเจ๊ว่ากระทรวงมาครอไอ้ตลอดไปวิ่งเปรย์เปรย์กับลาเพื่อจะเนี่ยกันมาที่ต่อดาวประโมลุยเนี่ยปลั๊กได้จะแปะประมาณไปโจจัดคือต่างอ้อคือจะเว้ยเมาจะไทยไปเนาะดักเรียงเป็นนั่งมวยเพราะสมบัติต่างอ้อได้จำนวนจำนวนน้อมจะบาดสมบัติต่างอ้อเงียนเงียคลาเงียนใจคลาความเธอเนี่ยไอ้เปรย์สำได้เงินเตียวรานั่นน่ะเติมประโมยงเงียปลาต่างอ้อนั่นให้เมียปราบน้ำแบบเมียนมาจักในบ้านสมบัติจะมาแบบโมดักน้องเคลียงกับไทยอ่อยปิ้งกุ๊กเคลียงต่างเธอบ้านนี้บ้านแต่รวยเฮ้ยดาวบ้านให้ปิ้งเคลียงให้สมเติมวอลูกกับไทยเติมลูกตึมจัดให้เอาแต่มือแผลมือเมียงเติมก็คืนจังต้นจะได้แรงท่าไอ้ต้นแต่นี่เกี่ยวใบแต่ไทยเอาใบอันเซ่ดังใบยางข้าวเสียนเนี่ยยางโกศลพอต้องเอาแต่ไทยคืนจอนหันเทวดานั่งกินได้สำเร็จเทวดาอังนั่งลอมวิ่งจับแปรกลาตัวนั้นเพื่อจะเนี่ยการที่ได้สอบกิสวอลนะไอ้ดาวประโมลเลยน่าจะเสียจังบามันรู้ไอ้ติ๊กเนี่ยฟ้าซองลำไปเนาะเย็นมาทานเลยทียอดได้จะรู้ยอดเลยมาทองคือพัวดาวปีนั้นเนี่ยจะเปียกประมาณเธอนักไทยทั้งอ้อเฮ้ยเงินดังเทวดานั่งนี่นะเนี่ยเตียนั่งอ่อนของเพราะนั่นจัดต้องอย่างนักเตะไทยโดยจงจัดก็ยังรู้แต่ด้วยจะการยังโดยจะเอาโดยจะไทยไปเนาะใครมีสมัติรอสมัติจะทาแต่ไทยมวยโจนในคำจักก็ตอนนั้นลำวิ่งไปที่สมโมยจะต้องอ้อมีพระลิกกับโนลิกกับปาล์มนี่นะจ๊ะในน้องประมารัตนวัฒน์ทนดักยังจะไทยเป็นเนาะเป็นหายกนั้นเติมรองเตียนแต่đóดักฟ้าจะลือสื่อฟังจะไทยทั้งจะลือนั่งใบเมาที่ร้านอย่างหนึ่งไอ้ได้เสียดายเลยบอกเป็นเรื่องกับไทยยังบาดมาไว้ย่อยยังจะเตียวดามบนโน่ไอ้จอมเมาไอ้ที่ดอกจอมทาเอาไหนเต็งหอยตาสับที่ยังเต็งเม่นยังเต็งดอยนอนคนใจเต็งอ่อนหอยลูกกับพายอยก็บาดเวทีนี้นะยังกระไรเนื้อที่ดาวต้มบอเตียวดาตั้งอ้อตือกระไรเตียวดาดัดหนึ่งแบงมองบอสไฟกับกิมเฮียนởใจนาthiênดอมเฮียนเตอร์ใจจะตะลาวก็อดเฮียนมองบอสไฟở choดอมเฮียนเตอร์นาthiênแต่เตอร์ปานởเตอร์ปานแถบยมนั่นน่ะแถบตะลาตัวไอ้เตอร์ประโมยกเลยยกกามันดักยังกับไทยเป็นอ้อยให้จอนสามารถบัดบังเตอร์นองจับยังบามันเขียมจะเตียวดาวก็ประโมดักยังอ้อได้แต่กับไทยเชื่อเมาแต่มือจะมือขย่ม
ឲ្យតែខ្ញុំសុំនៅវិញចុះមានអីបើអញ្ចឹងមានអីទៅមើលមើលតើទៅមើលឃ្លាំងណាក៏ពេញណាអត់មានសល់ឃ្លាំងមួយទេពេលនឹងឯងអាណាសម្ព័ន្ធកសិដ្ឋីបានដឹកដៃទេវតាទៅថ្វាយគុំព្រះតើទៅនឹងពីរដែរទៅដល់ប្រាប់តាមរឿងហ្នឹងបានព្រះអង្គលោកពូលលោកថាអ្នកធ្វើនៅអំពើបាបកម្មបើសិនជាផលបាបមិនទាន់ឲ្យផលទេល្មែងរីករាយសប្បាយព្រៃទាំងអារីករាយសប្បាយណារីករាយសប្បាយដូចជាផឹកទឹកស្ករទឹកខ្មុំអញ្ចឹងសប្បាយណាស់តែនៅពេលណាបាបឲ្យផលទើបក្រៀមក្រំចិត្តអ្នកធ្វើអំពើបុណ្យអញ្ចឹងដែរកំពុងតែលះហ្នឹងបើបុណ្យមិនទាន់ឲ្យផលទេល្មែងធ្វើមុខជូរវាប្រទះនឹងក្រដល់ពេលបុណ្យឲ្យផលទើបផ្អែមល្ហែមញញឹមញញែមនេះស្ដាប់តន់ណាស្ដាប់តន់អញ្ចឹងរឿងហ្នឹងនេះសភានឹងចលសភានឹងអចលសភាស្ដាប់តន់ណាសភាណាឲ្យមុតទៅហ្នឹងឲ្យមុតថាជឿអីដែលចំមកនឹងយ៉ាត់នឹងទេដល់មានសភាហើយសិលតែជឿឲ្យសង្រួមហើយធ្វើបាបទៅសង្រួមរិនបានទេបាបធ្លាក់នរកហើយបើចឹងជប់សម្រាប់បាក់តិនឈប់លួចឈប់ប្រព្រឹត្តខុសនឹងកាមឈប់ភូតផលកុហកឈប់ផឹកទឹកស្បឹងឈប់ហើយសង្រួមបានសិល5សង្រួមបានសិល8សង្រួមបានសិល10នៅតែចឹងនេះសង្រួមដល់សង្រួមកាយទៅវាហេតុនាំឲ្យចិត្តសប្បាយប៉ុន្តែចិត្តវាមិនព្រមស្ងប់សោះប្រពន្ធលោកពូលថាវាមិនទាន់សុខទេព្រោះកាយវាសុខប៉ុន្តែចិត្តវាមិនទាន់សុខតើធ្វើសមាធិវាបើសុខធ្វើសមាធិទៀតអញ្ចឹងធ្វើឲ្យមិនទៅសមាធិនោះដង្ហើមចេញវែងដឹងទៅវែងដឹងដកហើមចេញវែងទៅវែងដកដង្ហើមចឹងទៅស្ងប់ស្រួលបានសុខអបេខាកាយក៏សុខចិត្តក៏សុខពលលោកថាសុខនឹងទៀងនេះអានិច្ចំទុក្ខអនត្តាឯតាព្រោះនៅក្នុងខណ្ឌបញ្ញកៈគឺព្រោះកំពុងតែសុខអញ្ចឹងទៅវាប្រែព្រោះដល់សេចក្តីប្រកាន់អញ្ចឹងត្រូវលះបង់សេចក្តីប្រកាន់ដោយចម្រើនអនិច្ចំទុក្ខនិងអនត្តាដើម្បីដោះនៅសេចក្តីប្រកាន់អញ្ចឹងធ្វើបស្សនាទេណាបើបានសមាធិជាមួយអនិច្ចំទុក្ខអនត្តាលៀនរូបមិនទៀងលៀននឹងរូបទៅតងលៀនរូបមិនមែនជារបស់ខ្លួនតែកាលណាយូរទៅឃើញទោសរបស់រូបនាមនឹងរូបហ្នឹងដល់ឃើញទោសអញ្ចឹងទៅលែងព្រេកអរលែងស្រឡាញ់លែងប្រាថ្នាចង់បានទៀតលែងប្រកាន់ដល់លែងប្រកាន់ទៅស្ងប់ចិត្តនឹងធ្លាក់ក្នុងសេចក្តីស្ងប់ជាផលរបស់វិបស្សនានេះចិត្តស្ងប់ជាផលរបស់វិបស្សនាស្ងប់ប្រកាន់អញ្ចឹងសុខមានពីរសុខវេទនាមួយហើយនឹងសុខដែលកើតពីសេចក្តីស្ងប់មួយនេះបាត់គាត់ណាហើយប្រពន្ធលោកឲ្យយកនេះសុខខាងចុងគេហៅណាត់ទេសន្តិបរាំងសុខខាងណាត់ទេសន្តិបរាំងសុខខាងសុខអ្វីមិនស្មើនឹងសេចក្តីស្ងប់នេះទេសេចក្តីស្ងប់ជាឈ្មោះរបស់បរមសុខដល់គាត់ប៉ុណ្ណឹងព្រោះរលាស់ចោលនៅអាពាននេះសេចក្តីប្រកាន់ហួងហើយនឹងខណ្ឌបញ្ញកៈនេះយកទៅហ្នឹងរស់នៅក្នុងចំណុចហ្នឹងទើបបានជាសុខក្នុងបច្ចុប្បន្ននឹងលះបង់អញ្ចឹងតែទៅនឹងញាណហ្នឹងទៅប្រទល់នឹងអារម្មណ៍ប្រកបដោយលក្ខណៈនេះតែទៅនឹងញាណហ្នឹងទៅប្រទល់នឹងអារម្មណ៍ប្រកបដោយលក្ខណៈគឺថាយើងក៏លេចឃើញស្អីក៏អនិច្ចំដែរឮសូរអីក៏អនិច្ចំដែរធំក្លិនអីក៏អនិច្ចំដែរដាត់ប៉ះរស់អីក៏អនិច្ចំដែរកាយប៉ះអ្វីក៏សុទ្ធតែអនិច្ចំទាំងអស់ចិត្តនឹកឃើញអីត្រូវពិចារណាអនិច្ចំទាំងអស់ដើម្បីឲ្យចិត្តស្ថិតនៅក្នុងសេចក្តីស្ងប់លះលែងសេចក្តីប្រកាន់នេះបាត់គាត់បើយើងឈប់ប្រកាន់5នាទីវាបានសុខ5នាទីដែរបើឈប់ប្រកាន់10នាទីបានសុខ10នាទីបើឈប់ប្រកាន់1ម៉ោងបានសុខ1ម៉ោងបើឈប់ប្រកាន់1យប់1ថ្ងៃបានសុខ1យប់1ថ្ងៃបើយើងឈប់ប្រកាន់1ខែបានសុខ1ខែឈប់ប្រកាន់1ឆ្នាំបានសុខ1ឆ្នាំបើឈប់ប្រកាន់1ជីវិតបានសុខ1ជីវិតនេះ
sọc nông ní mình men sọc tại kia nè sọc nông thì nóคือ sọc ta đừng phê sạch đầy snot chia mua sạch đầy sọc tập toàn nèในแต่นั้นให้แกได้ยืนศึกษาปฐมวิปัสสนาเรียนรอชนนั้นน่ะประโยชน์ในศาสนาคือจำบานใส่อาตรัวโน่นะคือประโยชน์ดำไว้บานสิ่งใดสงบไหมเนี่ยจันสติสัลสมาธิปัญญานั่งเกิดไอ้ไม่บานจะตรังใส่เราทานโน้ชิวบ้านดำใบบ้านนะบ้านมันฟื้นจังวิมันบานเทศนอบแล้วก็นั่งชิวบ้านดำใบบ้านกาสติให้กาสำรวมกันเติมเตียมเติมใบเติมดอกบัวทุลุกซองจะเมื่อนำปานเตะบางจอดบนตะโกนกับกรรมฐานเราเตะใส่จับตาเราเขารูปทอนี่มาทอให้เด็กใจเราบอกรูปทอตรงนี้มาทอคืนใจเนี่ยทอเราเขาดอกบานสงบน้ำเชี่ยวใบดำใบบ้านที่ก็ได้สงบไงแบบเรียนออกมายังเตะเติมหนาเท่แต่ถ้าใบจังเชี่ยวเถื่อย่อตะมองเวียมันแมนให้พวกแฮดพอตุกก็มีแฮดนอไม่ตาตุกดับเส้นก็มีแฮดนอไม่บานดับเปลี่ยนได้ได้เพียงแต่ติดได้ปนฟองบัดงานมันดับปัดเนื้อท้อจะแฮดนอไม่ตาตุกดอกการปฏิบัติท้อจะแฮดนอไม่บานถึงได้ชอบหนึ่งเช่นเดินเนี่ยเรียนใบยังบางสีใบมันบาดได้มันบาดเรียนขนบเลี้ยนต่อใช่ขนบใจต่อซี่บางซี่ต่อดำบางเชื้อดำมันบาดใบบางเลี้ยนใบมันบาดซี่บางซี่มันใจมันขนบเลยเนี่ยจังบาง